បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទ Channel សំចម្រើនរៀងរាល់ថ្ងៃពុធស្តីពី Microsoft PowerPoint 2010ថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបនៃការបោះពុម្ពឯកសារ presentation ដើម្បីចែកជូនទៅលើសិក្ខាកាមទៅចែកជូនទៅលើអ្នកដែលពាក់ព័ន្ធនៅក្នុងការធ្វើបទបង្ហាញរបស់យើងដូច្នេះតាមដានទាំងអស់គ្នាបាទជាទូទៅកន្លងមកនៅពេលដែលខ្ញុំបានជួបជាមួយនឹងនិស្សិតឬក៏សិស្សដតីទៀតឬក៏បណ្ដាបុគ្គលិកក្រុមហ៊ុនបុគ្គលិកអង្គការអីមួយចំនួនក៏ខ្ញុំបានធ្លាប់ជួបដែរសូម្បីតែខ្លួនខ្ញុំក៏ធ្លាប់ជួបដែរកន្លងមកដល់ពេលដែលយើងព្រីនឯកសារ PowerPoint នេះហើយសួរថាតើយើងត្រូវព្រីនយ៉ាងម៉េចហើយជាទូទៅតាក់ទងជាមួយនឹងការធ្វើបទបង្ហាញវាត្រូវមាន take note យើងត្រូវរៀបចំព្រីនឯកសារទាំងឡាយណាឬក៏ជា handout ទាំងឡាយណាដែលមានលក្ខណៈ take note អញ្ចឹងយើងអាច take note បានដូច្នេះរបៀបព្រីនគឺយើងអាចចូលទៅក្នុង profile file បង្ហាញទៅលើ backstage view ហើយជ្រើសរើសយកពាក្យថា print ហើយត្រង់ចំណុច print យើងអាចជ្រើសរើសត្រង់ចំណុចនេះយើងជ្រើសរើសប្រមាណ copy ពេលដែលយើង print ប្រមាណច្បាប់3ច្បាប់2ច្បាប់អីហ្នឹងទៅ4ច្បាប់5ច្បាប់មួយទៀតជ្រើសរើសប្រភេទ printer តើយើងប្រើ printer ប្រភេទណាជាជ្រើសរើសមកទៅខ្ញុំប្រើជាមួយ option អញ្ចឹងទៅហើយ print លក្ខណៈនៃការជ្រើសរើសប្រភេទ print អញ្ចឹង print ជាទូទៅគឺនៅពេលដែលយើងដាក់ត្រង់ចំណុចនេះថា print all slide print all slide អញ្ចឹង print all slide មានន័យថារាល់ slide ដែលយើងមានប្រមាណវានឹង print ទាំងអស់នេះឬក៏យើងជ្រើស print current slide នេះយើងបើយើងមាន select slide គេវានឹងចេញ print selectionprint current slide slide បច្ចុប្បន្ននៅលើផ្ទៃនេះមានប្រមាណគឺ print current ហ្នឹងហើយ custom range យើងអាច custom បានយើងអាច print ជ្រើសរើស slide ដែលយើងយកមក print យើងអាច print slide ទី5ដល់ slide ទី8អញ្ចឹងទៅបាទហ្នឹងជាលក្ខណៈ custom range ប៉ិនជាទូទៅយើងប្រើ print all slide នេះ custom range ផ្សេងហើយមួយទៀតគឺលក្ខណៈនៃ slide ជា handout ដែលយើងចង់print ហ្នឹងវាមានលក្ខណៈបែបណាយើងមាន3ទី1តកតងជាមួយនឹង print layout ជាលក្ខណៈ full ជាលក្ខណៈ note page មានន័យថាមានក្បាលមាន print ខាងលើហើយ note ខាងក្រោមហើយមួយទៀតជាលក្ខណៈ outline ជាលក្ខណៈ outline ហើយជាទូទៅកន្លងមកនិស្សិតតែគាត់ខ្ញុំកាលពីខ្ញុំនៅរៀនឬក៏ពេលដែលខ្ញុំធ្វើការក៏បានជួបទៅលើអ្នកដែលគាត់ print ណាគាត់ print slide នៅពេលដែលគាត់ចុចមកបានមក slide ផ្ទៃធំដូរ page ជា page ផ្ដេកតិចធំអញ្ចឹងគាត់ print បានមក slide មក slide មក slide ហ្នឹងវា waste money វាបើយើង print 2 slide នេះ2 slide 3 slide នេះតម្រងដែលយើងអាចនេះបានអញ្ចឹងយើងអាចធ្វើជាសៀវភៅយើងមើលបានហើយយើង take note នៅកន្លែងនេះដល់ពេលដែលយើងរៀនកັບជាសៀវភៅណាចា print 1 slide ណា3 slide ឬក៏យើងជ្រើសរើសជា4ណា4បើយើងដូរទៅជាផ្ដេកក៏បានដែរដូរក្តារទៅជាផ្ដេកដើម្បីឲ្យងាយស្រួលណា print 1 size យើង print ប្រមាណ size print 1 size ឬក៏ both size ណាយើង collected ណា collected 1 2 3 4ឬក៏ uncollected 1 1 1 2 2 2 3 3 3អញ្ចឹងយើងយក1 2 3 4អញ្ចឹងទៅហើយអញ្ចឹងក្តារដែលយើងដូរយើងចង់ដូរនៅបិឈរអញ្ចឹងក៏បានយើងដូរជាដេកក៏បានចេះបដូរដេកចេះធំតិចណាដូរដេកចឹងធំតិចហើយមួយទៀតដើម្បីសំចៃទៅលើពណ៌យើងនៅលើ slide វាតែងតែមានពណ៌ color មានដើម្បីឲ្យមានការតាក់ទាញអញ្ចឹងនៅពេលដែលយើង print យើងអាចសបើសខ្មៅយើង print សខ្មៅវា waste money វាធ្វើឲ្យយើងខាតបង់ច្រើនទៅលើទឹកថ្នាំទៅលើអីអញ្ចឹងយើងអាចដូរទៅជា gray scale ចឹងសខ្មៅតែបើយើងដាក់ color ប្រហែលតិចតែបើយើងជា printer color អូខេអាចប្រើបានងាយស្រួលមើលហើយតាក់ទាញភ្នែកតែបើសិនជាយើងថាអត់មានទេយើងគួរតែប្រើ gray scale ហ្នឹងទៅបាទដើម្ប
bài prà cho color vẫn rồi chọn print rồi chọn print và chúng nó mùi tiền lượng nè à chạy tông cho mùi năng vị thị sản này cả print lượng nè à chủ tập nông cho trang chúng nó ní customize quick access toolbar hay kri trang chúng nó quick print ní viết năng bằng hàng cho lớn chúng nó này print hình ní printing và page printing chị ấy chẳng chẳng ai còn tại dân cho one click viên đang print nè nè rồi auto tịch nè về để dân cho one click vì auto print này mà đó còn là cho ta trang nhập nội năng và concern một bên mở và nè trang nhập nội năng dân tại sẽ biết là print bà học con trang chuẩn bị cả tam nam tu sinh video mới đến tại tông cho mới năm Microsoft PowerPoint 2.0 xuống cùng lại cho subscribe cho channel bọc nhiều mát làm bây tôi tụ bàn video thay thay